ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកញ៉ាំសម្លម្ជូរត្រកួនស្រែអ្នកគ្នាហើយថ្ងៃនេះត្រីរបស់យើងក៏ជាត្រីស្រែដែរអញ្ចឹងញ៉ាំជាមួយគ្នាណាពងត្រីបងប្អូនពងត្រីស្រែអ
ចាបងប្អូនអ្នកគ្នាឥឡូវនេះខ្ញុំញ៉ាំរួចហើយបងប្អូនអ្នកគ្នាពិតជាឆ្ងាញ់ខ្លាំងមែនទែនសម្លម្ជូរត្រីស្រែរបស់យើងចាអញ្ចឹងអរគុណបងប្អូនអ្នកគ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតណាកុំភ្លេចជួយចុច Like ហើយនិង Subscribe ផងបាយបាយ